បាទរនាតធុងក៏ដូចគ្នាដែរយើងយកចាប់ពីចាប់ពីកន្លែងកទុយសាធុការមកយើងចូលជើទៅបងប្អូនណាបាទបាទយើងនិយាយដូចគ្នាទាំងអស់ដូចរនាតទាំងអស់គាត់ណាខុសតាដំណើរដែរទេបាទតោះយើងតាមដានទាំងអស់គ្នាបាទប្រហែលជារៀងលឿនបន្តិចបងប្អូនចា៎